ឃើញថា Everest Fortuner ញឹក។ ញ៉ែកបងញ៉ែក។ ជាពិសេស Everest គឺញឹកហ្មងមូលហេតុអីបានញឹក? តម្លៃល្អ។ Everest ឥឡូវនេះសម្រាប់ឡានពីក្រុមហ៊ុនក៏មានតម្លៃល្អ បាទ ហើយអ្វីដែលសំខាន់ហ្នឹងគឺ Everest ពីនាយមកអត់មានកម្ម៉ៃទេបាទឥឡូវមកថែមកម្ម៉ៃនៅ TJ បាទនេះ អញ្ចឹងបងប្អូនយើងបាទដែលទើបតែទិញឡាន Everest បាទអត់សូវមានកំអើអត់មានកម្ម៉ៃព្រោះធម្មតាឡានឡាន Ford គាត់ភាគច្រើនខាងក្រុមហ៊ុនអត់ធ្វើកម្ម៉ៃមកទេមែនទេ? បាទ TJ ជួយបានឲ្យមានកម្ម៉ៃ បាទអញ្ចឹងឥឡូវនេះគឺ TJ ជួយបាន មកដាក់ពេលព្រឹកល្ងាចមានកម្ម៉ៃពេញឡានហ្មង។ បាទហើយបើសិនជាខាងក្រុមហ៊ុនបាទត្រូវការអឺធ្វើគំរូកម្ម៉ៃអីអាចតាក់ទងមកខាង TJ បានបាទបិទយកទៅសូឲ្យអតិថិជនមើលក៏បានដែរថានេះចង់បានកម្ម៉ៃថែមប៉ុណ្ណេះមកបាទកម្ម៉ៃហ្នឹងមែនអត់? សួស្តីបង បាទបាទ ឥឡូវហ្នឹងប្រភេទសាទីនពេជ្រសាទីនមាសមានគំរូឲ្យបងប្អូនយើងមើលណាឥឡូវហ្នឹង។ ស្ទីនមាសអត់ទាន់មានទេស្ទីនពេជ្រនេះ មានហើយទេ ពង ស្ទីនពេជ្រមានហើយ។ បាទអញ្ចឹងជំរាបសួរបងប្អូនអរគ្នាបាទឥឡូវនេះយើងមានគំរូសាទីនពេជ្របាទបងប្អូនអរគ្នាសាទីនមាសសាទីនពេជ្របាទថ្លាមាសថ្លាពេជ្រហ្នឹងមិនមែនគ្រាន់តែយើងដាក់ឈ្មោះឲ្យវាទេគឺជាប្រភេទហ្វៀមទេព្រោះយើងថ្លាយើងមានថ្លាហើយ បាទ តែមានថ្លាមាសថ្លាពេជ្រ សាទីនក៏យើងមានសា សា ទីនហើយ ទីនយើងមានសាទីនហើយឥឡូវនេះយើងមានសាទីនមាសសាទីនពេជ្រដែលយើងហៅថាសាទីនកម្ម៉ៃ សាទីនកម្ម៉ៃ ឥឡូវបងប្អូនមកមើលគៀកនេះមើលពីចងាយគឺសាទីនបាទដល់ពេលមកមើលគៀកមានកម្ម៉ៃពេជ្រនេះបងប្អូនឃើញទេ? អានេះអានេះអត់ទាន់បានប្រចាំងទេណា បាទ ហេ នេះឃើញគ្រាប់ពេជ្រទេហើយអានេះលយមួយឯងបាទជិះពេលយប់បាទចាំងព្រិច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 ហើយសាទីនទៀតបាទហើយថ្ងៃនេះក៏ចៃដន្យដែរបាទខាងក្រោយអេវ៉ារេសនោះគឺកំពុងតែធ្វើការបិទ បិទថ្លាពេជ្រ ថ្លាពេជ្រអញ្ចឹងខាងនេះគេបិទសាទីនពេជ្រឥឡូវឲ្យបងប្អូនយើងមើលមើលស្អាតអត់បាទដាក់មកឡើងសម្រស់តែម្ដងបងប្អូនយើងអើយបាទអេមួយយ៉ាងដែរតានេះ ប្លែកប្លែកបងប្លែកម្យ៉ាង ប្លែកបាទហើយចាំមើលមានបងប្អូនយើងណាកៅឆាយ សាទីនមាស សាទីនមាស ពួកអត់ទាន់ទេ សាទីនមាសដឹងថាស្អាត បាទ ដឹងតែស្អាតទៀតហ៎បាទអញ្ចឹងឥឡូវនេះបងប្អូនមានហើយណាសាទីនពេជ្រណាអាចអញ្ជើញមកបិទបានហើយបញ្ជាក់ឡាននេះគឺពណ៌ខ្មៅបិទសាទីនតែសាទីនពេជ្រ នេះប្រភេទ បាទ ហ្វៀមថ្លាទេបាទ ហ្វៀមគឺ ថ្លាទេ ថ្លាអឺថ្លាអត់ច្បាស់ បាទច្បាស់ បាទអាហ្នឹងគឺថ្លាអត់ច្បាស់អញ្ចឹងដល់ពេលយើងបិទទៅលើឡានទៅគឺវាចេញបាទមកច្បាស់អញ្ចេះស្អាតបាទឥឡូវបងប្អូននេះមកមើលគំរូ អានេះប្រភេទថ្លាច្បាស់ ថ្លាពេជ្រច្បាស់បាទថ្លាច្បាស់ពេជ្រណាថ្លាច្បាស់ពេជ្រនេះឃើញទេបងប្អូននេះបាទជូតទីធម្មតាដែលយើងទៅបិទហើយអញ្ចឹងវាមិនសូវលើប្រឡងអញ្ចឹងណានេះបងប្អូនឃើញទេ? ក្រុមការងារមិនទាន់ធ្វើរួចរាល់ទេ អូមករយៈនេះឃើញថា Everest Fortuner ញឹក។ ញ៉ែកបងញ៉ែក។ ជាពិសេស Everest គឺញឹកហ្មងមូលហេតុអីបានញឹក? តម្លៃល្អ។ Everest ឥឡូវនេះសម្រាប់ឡានពីក្រុមហ៊ុនក៏មានតម្លៃល្អ បាទ ហើយអ្វីដែលសំខាន់ហ្នឹងគឺ Everest ពីនាយមកអត់មានកម្ម៉ៃទេបាទឥឡូវមកថែមកម្ម៉ៃនៅ TJ បាទនេះ អញ្ចឹងបងប្អូនយើងបាទដែលទើបតែទិញឡាន Everest បាទអត់សូវមានកំអើអត់មានកម្ម៉ៃព្រោះធម្មតាឡានឡាន Ford គាត់ភាគច្រើនខាងក្រុមហ៊ុនអត់ធ្វើកម្ម៉ៃមកទេមែនទេ? បាទ TJ ជួយបានឲ្យមានកម្ម៉ៃ បាទអញ្ចឹងឥឡូវនេះគឺ TJ ជួយបាន មកដាក់ពេលព្រឹកល្ងាចមានកម្ម៉ៃពេញឡានហ្មង បាទហើយបើសិនជាខាងក្រុមហ៊ុនបាទត្រូវការអឺធ្វើគំរូកម្ម៉ៃអីអាចតាក់ទងមកខាង TJ បានបាទបិទយកទៅសូឲ្យអតិថិជនមើលក៏បានដែរថានេះចង់បានកម្ម៉ៃថែមប៉ុណ្ណេះមកបាទកម្ម៉ៃហ្នឹងមែនអត់អញ្ចឹងត្រូវតែមាន option ឲ្យភ្ញៀវ មក package ឯង បាទអញ្ចឹងគឺអាចសហការគ្នាបានដែរ បាទ អញ្ចឹងសម្រាប់ក្រុមហ៊ុនឡានទាំងអស់បាទដែលអត់មានកម្ម៉ៃតាក់ទង TJ បានកម្ម៉ៃយើងមានកម្ម៉ៃទាំងកម្ម៉ៃ TPU ទាំងកម្ម៉ៃ TPH ហើយទាំងសាទីនទាំង ទាំង ថ្លា ថ្លា អញ្ចឹងកាន់តែពេញលេងហើយមានស្អីទៀតបាទជាធម្មតានេះឃើញទេនៅពេលដែលយើងដាក់ពណ៌កម្ម៉ៃទៅលើឡាន Everest មួយគ្រឿងនេះគឺធ្វើឲ្យសម្រស់ឡានហ្នឹងគឺកាន់តែស្អាតទៀតដែរហើយបងប្អូនយើងទិញ Titanium ប៉ុន្តែបងប្អូនយើងស្រឡាញ់ sport ប៉ុន្តែទិញទិញ Titanium ដោយសារតែ spec spec ខុសគ្នា បាទស្រឡាញ់ spec Titanium ប៉ុន្តែស្រឡាញ់រូបរាង sport ខាងក្រៅ បាទមានអីបិទនេះឡើងខ្មៅ ឡើងខ្មៅ គេទាំងទាំងទាំងលើទាំងដៃទ្វារទាំងអីហ្នឹងគឺឡើងខ្មៅហើយអញ្ចឹងអាចនិយាយបានថាវគ្គក្រោយគឺ Titanium ហ្នឹងគឺអាចចេញ Titanium sport Black Edition បានមែនទេ? Titanium ឯងថែមកតុយ sport ឲ្យមួយ Titanium Sport មកបាទដើម្បីកុំឲ្យបងប្អូនយើងពិបាកបិទ បាទ តែបើបងប្អូនយើងគិតថាអត់អី Titanium ក៏ Titanium ចុះយកមកបិទបិទថែមបានបាទអ ញ្ចឹងឥឡូវនេះធីមថ្លាមាសថ្លាពេជ្រ satin មាស satin ពេជ្រគឺចាប់ផ្ដើមពេញលេងហើយបាទគេហៅថាជាតួឯកថ្មីចេញមកកលុកទីផ្សារបាទធម្មតាបើអត់ស្អាតមិនបងប្អូនយើងបិទ នេះមិនមែនមិនមែនឈ្មោះពូ TJ អ្នកដាក់ទេគឺជា product តែម្ដងបាទ គឺជា product បាទដែលពូ TJ បង្កើតឲ្យពិភពលោក បាទ ឥឡូវនេះមាននៅលើពិភពលោកហើយ មិនមែនពូ TJ យក product ធម្មតាឲ្យដាក់ឈ្មោះទេ បា បាទ ទអញ្ចឹងsatin មាស satin ពេជ្រនេះគឺ found ដោយពូ TJ ហើយឥឡូវហ្នឹងគឺវាមានហើយនៅលើផែនដីនេះអញ្ចឹងក្រុមហ៊ុនបាទផ្សេងផ្សេងទៀតដែលចង់ copy copy ឲ្យលឿនក៏ប៉ុន្តែបើសិនជាចង់សួររូបមន្តពីពូ TJ ថាអាហ្នឹងដាក់ប្រមាណអីប្រមាណអីប្រមាណសួរបានក៏ប៉ុន្តែរៀងថ្លៃតិចណាគេហៅលក់ recipe ណា បាទ បាទនេះ recipe របស់ពូ TJ តែម្ដងបាទគឺ original របស់ពូ TJ ហើយគឺ under brand របស់យើងគឺ Aristec បាទ Aristec បាទនេះបងប្អូនអរគ្នានេះ under brand នេះបាទហើយសួរ brand នេះ brand របស់ពូ TJ ទេអត់ទេ មែនទេបាទ ពូ TJ គ្រាន់តែជាគេហៅថា product development ជា team មួយក្នុងការ develop product ទាំងfilm ពណ៌ទាំង film ថ្លាប៉ុន្តែ feel របស់ពូ TJ កន្លងមកនេះគឺធ្វើច្រើនទៅលើ film ថ្លា បាទ PPF អញ្ចឹងបងប្អូនយើងឃើញថាលើកមុនហៀទីនិយាយថាពូ TJ ប្រសពអូនឹកឲ្យឲ្យពួកគាត់អស់លុយចេញថ្មីរហូតហ្នឹងអស់លុយរហូត មានអីទៀតបើបិទឥឡូវបិទ satin ធម្មតាមែនទេអូមុនហ្នឹងឡាន idol យើងបិទ satin ទិនធម្មតា អត់តន់បង្ហើបថាមាន satin មាន satin ពេជ្រទេ តែបើហើបហើយ3 2 3ខែក្រោយឃើញមុខគ្នា 3ខែក្រោយចាំថតអានេះផ្ញើឲ្យមើលនេះ idol ឥឡូវមាន satin មាន satin ពេជ្រ ឃើញមុខគ្នាទៀត ឃើញមុខគ្នាទៀតហើយណាហើយបើពិបាកពេកអត់ទេពូ TJ ចេញ satin ផ្កាឈូក ទិញភីងទិញអីមកបានទៀតណា pre order បាន បាទតែគ្រាន់តែតាពិបាកក្នុងការបង្គុំដែរបងប្អូនគ្នាបាទយើងធ្វើបដាបមួយមួយតំណតែធ្វើតេស្តហើយយកមកដាក់ជូនឲ្យបងប្អូនយើងប្រើប្រាស់នេះធ្វើតេស្តសឹងតែរាប់ឆ្នាំ បាទ អញ្ចឹងបដាកនៅមានបន្តបន្តទៀតជាច្រើនក៏ប៉ុន្តែអត់ទាន់ release នៅលើទីផ្សារទេទាំង UV ទាំងស្កុតបិទតួបិទអីហ្នឹងគឺ improve quality បាទផែនការគឺយើង set up 4 10ឆ្នាំទៅហើយ គ្រាន់តែបច្ចុប្បន្ននេះយើងនៅ check QC បាទ យើងនៅ QC QC សម្រាប់ប្រោក QC សម្រាប់ launching តែម្ដង បាទ launching ចេញមកហើយការ launching អត់ទេបាទគឺមក launching ទៅលើឡានបងប្អូនយើងតតែម្ដងព្រោះដាក់នៅលើឡានកកើក៏ដូចឡានពូ TJ ហ្នឹងរាប់ឆ្នាំមុនទៅហើយណា ប្រើប្រើឡើងនេះហ្នឹង បុតនៅលើកមុំម៉ាស៊ីនដាក់មួយឆ្នាំអីមុនណតែអត់ធានាថាអត់មានបញ្ហាប្រើប្រាស់ទៅវា color វា smooth ហើយអីហើយបានយើង ថាអត់មានតេស្តកន្លែងណាផ្សេងគឺកមុំម៉ាស៊ីនយក បាទតេស្តហាកន្លែងក្តៅហើយឡានចតចោល5ថ្ងៃរាល់ថ្ងៃអត់មានអីទៅដាក់នៅក្នុងម្លប់អីទេបាទអញ្ចឹងសម្រាប់ satin អឺ ពេជ្រ ពេជ្រនេះ ដែរ បាទក៏មាន promotion សម្រាប់បងប្អូនយើងដែលជួយ share វីដេអូអឺតាមមក click ទៅបញ្ចុះតម្លៃជូន100ដុល្លារ ដូចថ្លាមាសថ្លាពេជ្រដូចគ្នា បាទថ្លាមាសថ្លាពេជ្រ satin មាស satin ពេជ្របញ្ចុះជូនដូចគ្នាអញ្ចឹងអរគុណច្រើនបងប្អូនគ្នាបាទមានព័ត៌មានបន្ថែមជូនបងប្អូនទាំងអស់គ្នាតាមប៉ុណ្ណេះហើយជួបគ្នាជាមួយនឹងបងប្អូនគ្នាឆាប់ឆាប់បាទនៅពេលដែលបងប្អូនគ្នាយកឡានមកបិទអរគុណច្រើនបាទ អរគុណបាទ